តែលើកទៅជាងតែមួយជើងពីរជើងទៅទៅវាវាវិញchong đâu mà đó nó đó muốn gì đây tạm thôi đi phải chong tốn không phải chong nào chẳng để luôn đi tài đúng không châu liên nó chào suy cái gì đó
ឡើងបិទកណ្ដាលទៅមើលឡើងបិទថតថតឯណាចាំងហើយមិនអាចគេកាត់ទេបាច់គិតអីចាក់ទេគេហើយគិតមកស៊ីបាច់ចូលឡាប់ពូការចុះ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 ពូពូពូពីយូពូMom.
បាទខ្ញុំមិនទៅមកចាក់ស៊ីហ្នឹងអូឡានវាទុកមួយត្រាប់ត្រាប់ណូចឹងមែនណាខ្ញុំដងមិនដងមកចឹងអឺចូលនេះអឺចាក់មកបាយទូគឺដាក់
ទេមិនចង់ទេព្រីណាម៉ាប្រហែលហើយមកយកកន្លះនេះគេតាក់មួយអានេះគេតាក់មួយមកយកកន្លះគេទៅជួយតាំងសំហើយថាគេណាសំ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 យកថានេះគួរមួយចាំមកតែនេះគេចឹងតែវិញកែវមានចាញ់យើងលុយលុយគប់ឡាយចុះនោះនោះពោអត់ជឿដល់ពោអត់ជឿឯងពោអត់ជឿពោអត់ជឿម៉ាំងធំនេះពោអត់ជឿហ្នឹងគេបោកគេបោកដាញ់យើងរុនចុះសើសើចំណងចងផងណាគួរគេទុកណាទុកអត់បោកទុកណាទៅបាក់ចុះគោហើយបោកតឹមស្មានឲ្យបោកតឹមវាកាត់ទុកបាយខ្ញុំអត់ដាក់តនេះជោគលេសគោអូមែនចងចងសុំអុកដងចងអុកទៅចូលទេអូកូនចូលលើអផងនេះអូកូនចូលបាត់កូនអត់ទៅនេះជួយអត់ជាកើតនេះតាយាយស៊ីគេដាក់ទុកស៊ីបាយនេះតាស៊ីត្រៃហ្នឹងនេះតាស៊ីស៊ីត្រៃហ្នឹងតាប្រៀបណាតាយាយស៊ីយើងបានហើយតាយាយស៊ីយើងបានហើយតាតាខំចិត្តបាយតែបងវិញចូលមកតែបងបីហ៊ីងតាអីនោះយាមកនឹងទីវិញបិអោបវិញណាអោបវិញណាយកមកយកមកណាអោបអោបយកអាមកណាអោបយ៉ាងនេះទៅមួយណាជីអបម៉ាំងអបជីអបទៅចាហាយមកផាំងដល់អបជី2បាទពូបីចង់យកហ្នឹងប្រាប់ទៅលោកអីទេតោះមួយខាងនេះដាក់អីគេដែរទៀនដាក់ទៀនស្លាប់ខ្ញុំហ្មងបងបានយូរវិញអូឲ្យយូរ3ហ្នឹងបាយចិត្តអីខែខំឯងភាពឯងជឿនិយាយទៅឯងនិយាយឯងដាក់ខាងនេះហ្មងអើចាំទៀតចាំអាចាំថ្ងៃខំថ្ងៃខំទៀតថ្ងៃខំទៀតថ្ងៃខំមួយទៀតចាំអាថ្ងៃខំទៀតនេះដាក់ចេះចាញ់ដាក់មកប្រោយហ្នឹងលឹកមើលចាំមើលអស់ស្មាហ្នឹងណាបើស្មាកូនស្មើគេតមេហ្នឹងសាច់មកស៊ីយីអីមកនេះដល់ចងហើយមួយមួយមួយស្មើស្មើទៅកាច់ໄຂមិញកាច់ໄຂចូលចឹងដែរចូលចឹងដែរគេតអងមកហីស្មើហើយកូនអើយអត់ស្មើហើយកូនអូនទីទីដល់ហូននេះមិនងប់ទេដាក់ជំនាបអត់លេចលេចដាក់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 អ៎ដាក់4ដាក់4មានស្ងៀមតែគាត់4 4ណាមានស្ងៀមចុចចុចចុចដាក់4ទៅណាតែជ្រុក1តែជ្រុកដល់ឥឡូវមកយួរអីយួរតែអត់បីយួរតែមកយួរទៅមកកេះ1ទៅណា2អូច្រឡំ5 5ណាណា1 1អ្ហ៎យួរមែនដល់តែដល់ចេញទៅនិយាយចាប់ទុំ7បាយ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 
mua tiếp rồi nè, mua tiếp chụp khó nặng mua rồi, lấy 4 đo nè, bọc bộ lạnh đó nè, tập mua tiếp rồi nè, mua tiếp chụp khó nè đó, nhưng nặng lấy mua sẵn bắn tập nó bấy đi bấy đi. Buồn. Buồn. Anh dư cho nó ngọt. Ngọt. Đó. Đó ạ. Ừ. Ngọt với một con. Chân. Em thấm kháng âm có. Chân đọc một con. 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 Đọc một Để con mở.